បាទជំរាបសួរនិងសួស្តីបងប្អូនអ្នកសិក្សាភាសាអង់គ្លេសទាំងអស់គ្នាបាទជាពិសេសគឺសួស្តីបងប្អូនថ្នាក់ទី12ទាំងអស់បាទដែលត្រៀមខ្លួនប្រឡងយកសញ្ញាបត្របាក់ឌុបដែលភាសាផ្លូវការគេហៅថាប្រឡងសញ្ញាបត្រមធ្យមសិក្សាទុតិយភូមិនៅចុងឆ្នាំ2023នេះបាទការប្រឡងគឺប្រព្រឹត្តទៅរៀងរាល់ឆ្នាំអញ្ចឹងបងប្អូនដែលត្រៀមប្រឡងក៏ត្រូវតែមានការយល់ដឹងអំពីវិញ្ញាសាផងដែរបាទអញ្ចឹងថ្ងៃនេះខ្ញុំសូមលើកយកអំពីវិញ្ញាសាភាសាអង់គ្លេសមកបញ្យល់បងប្អូនទាំងអស់គ្នាខ្ញុំមិនទាន់បង្រៀនមេរៀនដែលតាក់ទងទៅនឹងវិញ្ញាសាទេក៏ប៉ុន្តែខ្ញុំយកវិញ្ញាសាមកណែនាំជាមុនសិនបាទនៅក្នុងទីនេះខ្ញុំមានវិញ្ញាសាបាទប្រឡងសញ្ញាបត្រមធ្យមសិក្សាទុតិយភូមិសម័យប្រឡងថ្ងៃទី27ខែធ្នូឆ្នាំ2021អាហ្នឹងជាវិញ្ញាសាដែលខ្ញុំមាននៅក្នុងដៃអញ្ចឹងខ្ញុំសូមណែនាំពីវិញ្ញាសាហ្នឹងដូចតទៅបាទហើយបងប្អូនក៏បីចំណាយពេលសិក្សាស្វែងយល់ពីវិញ្ញាសាផងដែរមុននឹងយើងប្រឡងបាទបើយើងយល់អំពីវិញ្ញាសាច្បាស់អញ្ចឹងការសង្ឃឹមជោគជ័យរបស់យើងគឺ 50% បាត់ហើយនៅសល់ 50% ទៀតគឺយើងប្រើសមត្ថភាពដើម្បីធ្វើនៅលើវិញ្ញាសានោះបាទបើសិនបើយើងអត់យល់វិញ្ញាសាវិញគឺយើងបរាជ័យពាក់កណ្ដាលបាត់ហើយបាទអូខេនៅក្នុងវិញ្ញាសានេះផ្នែកសំខាន់ខាងលើគឺអត្តសញ្ញាណរបស់យើងបាទទី1គឺមណ្ឌលប្រឡងកន្លែងដែលយើងមានឈ្មោះប្រឡងនៅសាលាណាឧទាហរណ៍សាកលវិទ្យាល័យជាតិបាត់ដំបងសាកលវិទ្យាល័យបៀលប្រាយឬក៏សាលាវិទ្យាល័យព្រះមុនីវង្សសាលាវិទ្យាល័យសម្ដេចឪសាលាវិទ្យាល័យនេតយ៉ងសាលាបឋមសិក្សាជាស៊ីមអីជាដើមអញ្ចឹងទៅនឹងជាមណ្ឌលប្រឡងរបស់យើងហើយបន្ទាប់ពីហ្នឹងសំខាន់បំផុតហ្នឹងគឺលេខបន្ទប់និងលេខតុកក្នុងបញ្ជីឈ្មោះរបស់យើងមានដាក់ហើយថាយើងត្រូវប្រឡងនៅបន្ទប់ទីប្រមាណអញ្ចឹងឧទាហរណ៍យើងប្រឡងបន្ទប់លេខ3ដាក់មកបន្ទប់លេខលេខ3ហ្នឹងមកបាទ03អញ្ចឹងទៅហើយតុកយើងលេខប្រមាណឧទាហរណ៍តុកលេខ15ដាក់កន្លែងលេខតុកហ្នឹងមកហើយបន្ទាប់មកទៀតគឺឈ្មោះបេក្ខជនគឺឈ្មោះរបស់យើងហ្នឹងឯងឈ្មោះយើងអ្នកប្រឡងហ្នឹងបាទហើយហត្ថលេខាបេក្ខជនគឺហត្ថលេខារបស់យើងសញ្ញេទៅសញ្ញេយ៉ាងម៉េចក៏សញ្ញេទៅឲ្យតែយើងចំណាំដៃបាទហ្នឹងគឺផ្នែកខាងក្បាលដែលយើងត្រូវកត់ចំណាំហើយខាងនេះគឺជាផ្នែកក្បាលដែរគេប្រាប់យើងពីវិញ្ញាសាដំបូងឡើយគឺប្រឡងសញ្ញាបត្រមធ្យមសិក្សាទុតិយភូមិអានឹងឈ្មោះកម្មវិធីប្រឡងសម័យប្រឡងគឺថ្ងៃដែលយើងប្រឡងចាប់ផ្ដើមប្រឡងដំបូងនេះថ្ងៃ27ធ្នូ2021បើយើងចាប់ផ្ដើមប្រឡងថ្ងៃទី15ធ្នូយើងដាក់ថ្ងៃ15រហូតវិញ្ញាសាហ្នឹងទោះបីវាប្រឡងថ្ងៃទី16ក៏ដោយប្រឡងថ្ងៃទី17ក៏ដោយក៏ប៉ុន្តែបើយើងចាប់ផ្ដើមថ្ងៃទី15យើងត្រូវតែដាក់វាថាថ្ងៃទី15បាទហើយវិញ្ញាសារបស់យើងវិញ្ញាសាភាសាអង់គ្លេសភាសាអង់គ្លេសហ្នឹងសម្រាប់ថ្នាក់វិទ្យាសាស្ត្រគឺវិទ្យាសាស្ត្រពិតចំណែកថ្នាក់វិទ្យាសាស្ត្រសង្គមគេនឹងដាក់តែថ្នាក់សង្គមបាទរយៈពេលនៃការប្រឡងសម្រាប់វិញ្ញាសាភាសាអង់គ្លេសគឺយើងមាន60នាទីហើយ60នាទីនោះយើងបានបន្ទុក60បន្ទុកដែរបាទនៅក្នុងនេះក្នុងការណែនាំរបស់វិញ្ញាសាបាទមានសរសេរបញ្ជាក់បន្ថែមសម្គាល់បេក្ខជនត្រូវសរសេរចម្លើយគ្រប់សំណួរទាំងអស់លើกระดาษប្រឡងកន្លែងនេះជាទូទៅกระดาษដែលគេបង្ហាញយើងនេះជាกระดาษប្រឡងហើយក៏ប៉ុន្តែបើក្នុងលក្ខខណ្ឌដែលមានកระดาษមួយទៀតសម្រាប់សរសេរចម្លើយគណៈកម្មការគាត់ចង់ងាយស្រួលក្នុងការប្រមូលបន្ទុកគាត់មានកระดาษចម្លើយផ្សេងទៀតអញ្ចឹងกระดาษប្រឡងដែលយើងត្រូវសរសេរហ្នឹងគឺជាกระดาษចម្លើយអញ្ចឹងกระดาษនេះដែលមិនមែនជាกระดาษចម្លើយនេះយើងអាចគូសវាយ៉ាងណាក៏បានខុសត្រូវមិនបញ្ហាពួកគេអត់ពិនិត្យទេគេពិនិត្យនឹងกระดาษចម្លើយរបស់យើងกระดาษប្រឡងគឺជាกระดาษចម្លើយរបស់យើងតែបើសិនបើគេអត់មានកระดาษចម្លើយទេគឺចម្លើយនៅលើនេះសំខាន់អញ្ចឹងសម្រាប់ការគូសវាត្រូវប្រុងប្រយ័ត្នបន្តិចបើសិនបើយើងមានកระดาษតែមួយនឹងទេនឹងបងប្អូនគប្បីយល់ដឹងខ្លួនឯងកន្លែងហ្នឹងដែរបាទបើសិនបើគេឲ្យកระดาษមកតែមួយចម្លើយត្រូវសរសេរនៅលើกระดาษវិញ្ញាសានេះបងប្អូនត្រូវប្រុងប្រយ័ត្នក្នុងការសរសេរចម្លើយតែបើសិនបើមានកระดาษចម្លើយផ្សេងនៅលើกระดาษវិញ្ញាសានេះបងប្អូនមិនចាំបាច់ប្រុងប្រយ័ត្នប្រមាណក៏បានដែរបាទតែបងប្អូនអាចគូសកែលុបយ៉ាងណាក៏បាន
តែបើសិនបើវាមិនមានទេបងប្អូនត្រូវតែមានកระดาษព្រៀងផ្សេងឧទាហរណ៍កន្លែងនេះគេឲ្យយកលេខពីក្រោមនេះមកដាក់បងប្អូនមានលេខ0លេខ1លេខ2លេខ3អញ្ចឹងទៅយកមកដាក់កន្លែងនេះពាក្យណាត្រូវរើសពាក្យណាមកដាក់បងប្អូនត្រូវយកពាក្យហ្នឹងមកដាក់អញ្ចឹងអាហ្នឹងគឺខ្ញុំបញ្យល់តាក់ទងរឿងការសរសេរនៅលើกระดาษប្រឡងបាទសរសេរចម្លើយរបស់យើងណាបងប្អូនត្រូវចាំដូចខ្ញុំបញ្ជាក់មិញអញ្ចឹងបើសិនបើមានកระดาษតែមួយស្លឹកនេះទេបងប្អូនត្រូវតែប្រើกระดาษព្រៀងក្នុងការសរសេរមិនអាចគូសវាសកវេមកវាមនៅលើនេះបានទេតែបើសិនបើមានកระดาษចម្លើយផ្សេងបងប្អូនគូសវាសលើនេះតាមចិត្តព្រោះចម្លើយរបស់បងប្អូនគេពិនិត្យនៅលើกระดาษចម្លើយបាទអញ្ចឹងខ្ញុំសូមណែនាំប៉ុណ្ណឹងហើយអ្វីដែលបងប្អូនត្រូវធ្វើនៅពេលដែលបងប្អូនចូលទៅកាន់ការប្រឡងសូមជម្រាបបងប្អូនបន្តិចទៅថាការប្រឡងវិញ្ញាសាភាសាអង់គ្លេសសម្រាប់វិញ្ញាសាឆ្នាំ2021នេះមានបែងចែកតែជា4ផ្នែកទេ Part 1 គឺផ្នែកទី1 reading 10បន្ទុកបានន័យថាអត្ថបទអានហើយយកចម្លើយរើសចម្លើយដែលមានស្រេចមកដាក់ហ្នឹងគឺ10បន្ទុកផ្នែកទី2 Part 2 គឺ grammar 15បន្ទុកវេយ្យាករណ៍ហ្នឹងគេមាន15បន្ទុកហើយមានសំណួរគេច្រើនតាមហ្នឹងដែរទៅហើយ Part 3 vocabulary បានន័យថានិយាយរឿងរៀនពាក្យវាក្យស័ព្ទហ្នឹងគេមាន15បន្ទុកដែរវិញ្ញាសាដូចជាមិនច្រើនប្រហែលទេបងប្អូនបាទហើយវិញ្ញាសាចុងក្រោយគឺ part 4 writing គឺតាក់ទងនឹងសំណេរបាទ10បន្ទុកអញ្ចឹងទៅអញ្ចឹងនឹងគឺជាផ្នែកនៃវិញ្ញាសាថ្នាក់វិទ្យាសាស្ត្រមាន4ផ្នែកដែលបងប្អូនត្រូវសិក្សាអញ្ចឹងខ្ញុំណែនាំមួយចំណុចដើម្បីឲ្យបងប្អូនបានយល់ដឹងពីរឿងហ្នឹងគ្រប់ចំណុចទាំងអស់បាទបងប្អូនត្រូវតែចាប់អារម្មណ៍ទៅលើអាសមកបន្ទាត់ពីរបន្ទាត់ដែលមានបន្ទាប់អំពីចំណងជើងរបស់វានេះបាទអានេះគេហៅថា introduction បាទការណែនាំឬក៏ហៅថា instruction ការចង្អុលបង្ហាញប្រាប់របស់យើងដូចជាបរិញ្ញាយើងក្នុងការធ្វើលំហាត់ហ្នឹងអញ្ចឹងនៅក្នុងទីនេះបងប្អូនត្រូវតែអានអាមកបន្ទាត់ពីរបន្ទាត់ហ្នឹងដោយប្រុងប្រយ័ត្នបំផុតបាទឧទាហរណ៍ read the text and fill the gaps with words in the box បាទ gap 1 was done as an example អញ្ចឹងបងប្អូនត្រូវតែអានចុះអានឡើងធ្វើឲ្យខ្លួនឯងយល់អានេះឲ្យច្បាស់ read the text and fill the gaps with words in the box ចូលអានអត្ថបទហើយបំពេញចន្លោះជាមួយនឹងពាក្យនៅក្នុងប្រអប់ខ្ញុំជឿថាភាសាអង់គ្លេសប៉ុណ្ណឹងមិនជ្រៅពេកសម្រាប់ឲ្យបងប្អូនស្វែងយល់ទេបើបងប្អូនអានម្ដងមិនយល់បងប្អូនអាន2ដងបងប្អូនអាន2ដងមិនយល់បងប្អូនអាន3ដង4ដងអានតាមហ្នឹងទៅបាទ Gap 1 was done as an example ចន្លោះទី1ហ្នឹងត្រូវបានធ្វើរួចហើយជាឧទាហរណ៍សម្រាប់យើងអញ្ចឹងបើយើងយល់ហើយយើងមើលមកនេះចន្លោះទី1នេះគេដាក់លេខ0នេះពាក្យគេ economics ណាគេយកមកដាក់នេះកន្លែងនេះឃើញទេគេយកលេខ0នេះមកដាក់នៅក្នុងប្រអប់នេះអញ្ចឹងរួចហើយចាប់ពីលេខ1រហូតដល់លេខ10គឺជាអ្វីដែលយើងធ្វើយកបន្ទុក1បាន1បន្ទុកអញ្ចឹងបងប្អូនត្រូវប្រុងប្រយ័ត្នបងប្អូនដំបូងឡើយបងប្អូនអានពាក្យនេះទាំងអស់មកឲ្យប្រកាសថាបងប្អូនចំណាំពាក្យនេះទាំងអស់បានអានេះមិនបាច់និយាយទេអាលេខ0និយាយពីទី2មក television department money promoted បាទ waitress presenters was applied few months job អញ្ចឹងពាក្យទាំងអស់នេះបងប្អូនអានរួចហើយបងប្អូនចាប់ផ្ដើមមកអានអត្ថបទនេះបាទអានអត្ថបទហ្នឹងកុំទាន់បញ្ញាប់បញ្ញារឿងពេញក្នុងចន្លោះហ្នឹងហើយអានវាឲ្យចប់មកអត្ថបទហ្នឹងសិនមកអានឲ្យចប់សិនមកបន្ទាប់មកចាប់ផ្ដើមអានហើយសង្កេតមើលកន្លែងលេខ11នេះសង្កេតមើលលេខ11នេះអាណាត្រូវដាក់អាណាត្រូវដាក់អាណាត្រូវដាក់អាណាអញ្ចឹងសម្រាប់ reading ខ្លីប៉ុណ្ណឹងបងប្អូនចំណាយពេលអានវាឲ្យចប់ស្រួលបួលទៅខ្ញុំជឿថាក្នុងចំណុចទី1នេះបងប្អូនចំណាយពេល10នាទីបងប្អូនធ្វើបានហើយបាទ10នាទីគឺគ្រប់គ្រាន់ហើយសម្រាប់លំហាត់ទី1នេះហើយចូលទៅលំហាត់ទី2ក៏ដូចគ្នាការណែនាំនឹងសំខាន់បងប្អូនបាទ grammar 15បន្ទុកអញ្ចឹងបងប្អូនត្រូវអានអា2បន្ទាត់នេះឲ្យច្បាស់លាស់ឲ្យយល់ច្បាស់ There are 4 answers after each statement Only one answer is correct. Choose the correct letter A, B, C or D. The first one was done as an example for you. អញ្ចឹងយើងមើលអានេះចុះឡើងគេថាម៉េច
គេថាអូមានstatement ហ្នឹង4នៅក្រោយចម្លើយមួយបាទន័យថាthere are 4 answer after each statement បាទន័យថាមានចម្លើយ4នៅពីក្រោយប្រយោគមួយឬក៏ថាសេចក្តីថ្លែងមួយបាទនេះគេនិយាយមក clear ហ្នឹងគឺវាមានចម្លើយ4ឲ្យយើងជ្រើសរើសយកមកដាក់កន្លែងនេះ only one is correct គេប្រាប់ថាមានចម្លើយតែមួយទេដែលត្រឹមត្រូវអញ្ចឹងឲ្យយើងជ្រើសរើសយកអាត្រឹមត្រូវ A B ឬ C ឬក៏ D ហើយអាទី1គេធ្វើរួចហើយនេះគេយកអក្សរ B មកដាក់បងប្អូនមិនបាច់ចាំសរសេរពាក្យវាទេឧទាហរណ៍គេយកអក្សរ B មិនបាច់ចាំសរសេរពាក្យ going កន្លែងនេះទេគឺយកតែអក្សរ B មកដាក់គឺគ្រប់គ្រាន់ហើយបងប្អូនបើយករវល់យកពាក្យហ្នឹងមកដាក់គឺខាតពេលបងប្អូនហើយអញ្ចឹងយើងយកតែអក្សរ B មួយនេះមកដាក់គ្រប់គ្រាន់អញ្ចឹងតើអាក្រោមដូចគ្នាបងប្អូនអានមកបន្ទាត់ហ្នឹងឲ្យចប់មកហើយបងប្អូនអានអា A B C D នេះហើយយើងគិតមើលថាតើ A B C D អាមួយណាដែលសមគួរជាងគេក្នុងការដាក់កន្លែងនេះបាទបងប្អូនត្រូវតែឆ្លាតផងដែរបាទឆ្លាតផងដែរឧទាហរណ៍បងប្អូនឃើញអានេះឥឡូវនេះ before នេះ preposition អយតនិបាតអញ្ចឹងកន្លែងនេះនៅពីក្រោយវាទៅទម្រង់ធម្មតារបស់គេគឺគេប្រើ ing បងប្អូនយក go មកដាក់ក៏មិនត្រូវយក to go មកដាក់ក៏មិនត្រូវយក off go មកដាក់មិនត្រូវដែរគេយក going មកដាក់ត្រូវអញ្ចឹងកន្លែងនេះបងប្អូនសង្កេតមើលអាពាក្យនៅពីមុខពីខាងដើមនេះ he បទប្រធានអញ្ចឹងកន្លែងនេះប្រកាសជាកិរិយាសព្ទហើយក៏ប៉ុន្តែបងប្អូនត្រូវយោងនិយមន័យរបស់វាទៀតព្រោះអាក្រោមចម្លើយរបស់គេសិតតែកិរិយាសព្ទទាំងអស់បាទវាមាន masten មាន haven to មាន haven មាន masten to អញ្ចឹងបងប្អូនត្រូវសង្កេតមើលកន្លែងនេះបាទអញ្ចឹងបងប្អូនសិក្សាវេយ្យាករណ៍បន្តិចទៅបងប្អូនរកចម្លើយឃើញកន្លែងនេះបានន័យថាឧទាហរណ៍អូប្រធាន he អញ្ចឹងកិរិយាសព្ទ have one to have one ហ្នឹងអត់ត្រូវប្រើទេដោយសារអីបើគេប្រើhas son នេះគេអត់ប្រើ have one អញ្ចឹងអាពីរនេះឆូតចោលបាត់អ្វីដែលបងប្អូនត្រូវសង្កេតមកមានសល់តែពីរនេះទេដែលបងប្អូនត្រូវបាទអញ្ចឹងឃើញទេបងប្អូនយើងអាចឃើញចម្លើយបានហើយនៅក្នុងកន្លែងនេះអញ្ចឹងអាហ្នឹងគឺជាអ្វីដែលបងប្អូនត្រូវចាប់អារម្មណ៍បាទខ្ញុំណែនាំប៉ុណ្ណឹងសម្រាប់ចំណុចទី2ហើយចំណុចទី2នេះខ្ញុំគិតថាបងប្អូនចំណាយពេល10នាទីនេះវាច្រើនពេកផងបាទអាចថាតិចជាង10នាទីបាទចន្លោះពី5ទៅ10នាទីហ្នឹងបងប្អូនចំណាយពេលនៅលើហ្នឹងទៅហើយចាំវិលមកមើលវាវិញម្ដងទៀតក៏បានបាទយើងថាអស់20នាទីចុះអញ្ចឹងនៅសល់40នាទីទៀតបាទ40នាទីទៀតយើងមក vocabulary មកបាទ part 3 vocabulary បានន័យថាវាក្យសព្ទហ្នឹងគឺបងប្អូនត្រូវអាន introduction ដូចគ្នា instruction របស់គេនេះត្រូវអានដូចគ្នា there are 4 answers after each statement ដូចតែគ្នាទេដូចតែកន្លែងឧទាហរណ៍កន្លែង grammar មិនដែរ only one answer is correct choose the correct A B C D the first one was done as an example អញ្ចឹងទី1គេធ្វើរួចហើយអញ្ចឹងចាប់អានេះគេដាក់លេខ0ឬក៏ដាក់ example អញ្ចឹងចាប់ពីលេខ1ទៅបងប្អូនធ្វើនេះ15បន្ទុកក៏ប៉ុន្តែសំណួរមានតែ5ទេបងប្អូនសំណួរមានតែ5ទេអញ្ចឹងបងប្អូនត្រូវប្រុងប្រយ័ត្នក្នុងការជ្រើសរើសបានន័យថា1ស្មើនឹង3បន្ទុកបាទឥឡូវនេះ1ស្មើនឹង2បន្ទុកទេ grammar ស្មើ3បន្ទុកដូចគ្នាបាទ grammar និង vocabulary បន្ទុកច្រើនអញ្ចឹង1ស្មើនឹង3បន្ទុក1ស្មើនឹង3បន្ទុកបងប្អូនត្រូវប្រយ័ត្នប្រយែងផងដែរបាទប្រុងប្រយ័ត្នឲ្យខ្លាំងក្នុងការធ្វើអាហ្នឹងដូចគ្នាបាទបានន័យថាអានstatement គេរួចហើយអានចម្លើយរបស់គេហើយចាំជ្រើសរើសខ្ញុំជម្រាបអញ្ចឹងមើលអាពាក្យនៅពីមុខវាមួយមកហើយត្រូវគិតថាកន្លែងណាត្រូវដាក់បាទវិញ្ញាសានេះប្រហែលជាមានបញ្ហាទាក់ទងនឹងអ្នកវាយអត្ថបទបាទឧទាហរណ៍ឃើញ I am really off ហើយទៅដាក់ពាក្យនៅកន្លែងនេះអញ្ចឹងដល់ពេលរៀបវិញ្ញាសាខ្ញុំប្រហែលជាត្រូវវាយអត្ថបទនេះឡើងវិញសារជាថ្មីអានេះគ្រាន់តែខ្ញុំណែនាំបងប្អូនទាក់ទងទៅនឹងវិញ្ញាសាឲ្យស្គាល់វិញ្ញាសាសិនព្រោះខ្ញុំអត់ទាន់រៀបវាចេញទៅជាមេរៀនសម្រាប់បងប្អូនទេគ្រាន់តែជាការណែនាំបាទ
nắng đập ram phần tụ nắng trong cơ tập ram sầm nua nắng cho lại chấm nai pe đọc nè tì nó cứ tràn pe phong chứ dừng ở sam sập nè tì nó so sam sập nè tì tiết là vậy thì dân từ bắt cứ writing vi chỉ riêng bảo bạn tỉnh đá thôi tập tập phần tụ việc tịch vật mến có vào tay bảo pon rồi xây bán nâng vi can tờ lò và xa bạn ok pe khác cái đạp phần tụ tràn ở writing này ta nên để xa writing bài sập pí anh chẳng cái đạn phần tụ tình chẳng từ anh bên ca này nói mấy thế cứ còn tập rap dân thầm đa thà write an essay at least 80 words about your goal in the future khi còn tập rap thà châu sê sầm nê mùi dạng tạch nát có bài sập pi đây piประเทศบอลเก้คือโกดาวរបស់អ្នកនៅក្នុងអនាគតអញ្ចឹងបងប្អូនរំលឹកវិជាគុណនៃការសរសេរទៅបងប្អូននឹកឃើញខ្ញុំសូមជម្រាបថាសំណេរតាមពិតទៅវាអត់ខុសគ្នាប្រមាណទេសំណេរភាសាអង់គ្លេសភាសាខ្មែរបងប្អូនបកកាយសរសេរភាសាខ្មែរបងប្អូនក៏ប្រកាសជាសរសេរភាសាអង់គ្លេសចេញដែររឿងដែលសំខាន់គឺចំណេះដឹងពាក្យណា vocabulary របស់បងប្អូនជាភាសាអង់គ្លេសហើយនឹងចំណេះដឹងវេយ្យាករណ៍របស់បងប្អូនជាភាសាអង់គ្លេសបងប្អូនមានចំណេះដឹង vocabulary សមគួរហើយបងប្អូនមានចំណេះដឹងវេយ្យាករណ៍សមគួរខ្ញុំជឿថាបងប្អូនអាចធ្វើបានអញ្ចឹងអាលំហាត់2ខាងលើនេះបាទ grammar ហើយនឹង vocabulary នេះគឺវាសំខាន់សម្រាប់ writing បាទសំខាន់សម្រាប់ writing អញ្ចឹងខ្ញុំមានប៉ុណ្ណឹងមកចែករំលែកជាមួយបងប្អូនតាក់ទងទៅនឹងវិញ្ញាសាភាសាអង់គ្លេសសម្រាប់ប្រឡងបាក់ឌុបខ្ញុំសង្ឃឹមថាបងប្អូនអាចយល់អំពីវិញ្ញាសានឹងបានហើយថ្ងៃបន្តទៅទៀតខ្ញុំនឹងប្រឹងប្រែងផលិតមេរៀនទាំងអស់នេះទៅជាលំហាត់មានជាចម្លើយហើយនឹងការណែនាំបញ្យលបន្ថែមដល់បងប្អូនព្រោះបើសិនបើមើលតែលំហាត់ហើយមានចម្លើយសម្រាប់បងប្អូនមើលបងប្អូនអត់យល់ក៏ធ្វើអត់កើតដែរអញ្ចឹងទោះបីជាយើងមានចម្លើយហើយក៏ដោយក៏ប៉ុន្តែទាមទារឲ្យយើងយល់វិញ្ញាសានឹងផងដែរទើបយើងអាចធ្វើបានពិន្ទុល្អបានអូខេអរគុណច្រើនដែលបងប្អូនចំណាយពេលទស្សនាវីដេអូនេះតាំងពីដើមដល់ចប់បាទសូមគោរពលាបាទ